បន្តសូមសម្ដែងចាស់ដៃឲ្យតាមកណ្ដាលទាំងពីរវិញបាទបាទឡងតាទូនេះចាំមើលឆ្លងផុតបីទឹកឬក៏យ៉ាងណាតាមការគ្រប់គ្រងរបស់ច្រើនប្រទេសក៏សម្ដែងសុខរឹកនិងបំសេរីនេះyou
កីឡាករបង្គំយូសុំរិទ្ធទទួលបានជ័យ